ហ្នឹងហើយបងប្អូនឥឡូវគេចាប់ផ្ដើមរើសកម្មករទៀតហើយនៅក្រុមហ៊ុនអឺភឿបានៅអឺកំពង់ធំគេរើសច្រើនអ្នកហើយប្រាក់ខែ1លាន20ហ្នឹងហើយបងប្អូនទាំងគ្នាមករយៈហ្នឹងមានបងប្អូនខ្មែរយើងដែលនៅថៃណាគាត់បានទេមកខ្ញុំច្រើនអ្នកបងប្អូនគាត់ចង់បានការងារធ្វើការងារជាជ័រហ្នឹងណាដោយសារនៅថៃមានបញ្ហាអញ្ចឹងណាអញ្ចឹងគាត់ត្រឡប់មកខ្មែរវិញច្រើនអ្នកបងប្អូនហើយគាត់ក៏បានអឺ chat តាក់ទងមកខ្ញុំតាម page ច្រើនអ្នកក៏ដូចជាទេមកដែរហើយណាមួយគាត់ចេះតែជាជ័រកស៊ូនៅថៃអញ្ចឹងណាអញ្ចឹងគាត់មកខ្មែរវិញគាត់ចង់រកការងារជាជ័រអញ្ចឹងដែរវាងាយស្រួលចំជំនាញរបស់គាត់ហ្មងហើយខាងនាយករដ្ឋមន្ត្រីថៃក៏គេបាននិយាយថាគេអត់បានដេញពលករខ្មែរយើងមកទេហើយក៏អត់ស្អប់ពលករខ្មែរដែលធ្វើការនៅថៃនឹងដែរហ្នឹងហើយបងប្អូននាយករដ្ឋមន្ត្រីគេនិយាយយកល្អតែខ្លួនឯងទេតាមពិតទៅប្រជាជនខាងថៃនឹងគេស្អប់ពលករខ្មែរយើងសឹងអីហ្នឹងបងប្អូនហើយហើយភាគតិចណាស់ដែលតកែថៃស្រឡាញ់ពលករខ្មែរយើងហ៎បងប្អូនហើយវាតាមមនុស្សអញ្ចឹងណាតោះឥឡូវកុំឲ្យវែងឆ្ងាយបងប្អូនឥឡូវចូលមកដល់សាច់ការយើងម្ដងហើយកន្លែងដែលគេរើសជីជន់ហ្នឹងបងប្អូននៅខាងខេត្តកំពង់ធំ នៅខាងឃុំបឹងលវាស្រុកសន្ទុកនៅម្ដុំផ្សាររោង2បងប្អូននេះឲ្យសម្រាប់ទស្សនៈនៅបងប្អូនមើលទៅនៅខាងក្រោមហ្នឹងបងប្អូនមើលនេះមានប្រព័ន្ធភ្លើងមានប្រព័ន្ធទឹកចូលដល់ក្នុងផ្ទះស្រាប់ហ្មងអញ្ចឹងណាបងប្អូនមានតូបលក់ដូរនៅជិតហ្នឹងហើយមានសាលារៀនឲ្យកូនកូនរៀនទៀតហើយជាក្នុងមួយវេន500ដើមហ្នឹងតការងារជាកសួរឲ្យបងប្អូនប្រាក់ខែ1លាន20ហ្នឹងបើយើងចង់ធ្វើការអីក្រៅពីហ្នឹងដូចជាកាត់ស្មៅបិទកបាំងបិទអីអាហ្នឹងខាងក្រុមហ៊ុនគេគិតផ្សេងឲ្យបើបងប្អូននៅដល់រយៈពេល6ខែគេឲ្យលុយ40ម៉ឺនបងប្អូនបើនៅដល់មួយឆ្នាំគឺគេឲ្យដល់1លាន5ទៀតចឹងហើយនៅពេលព្រឹកហ្នឹងគេចែកមីកាទៀវឆុងជារៀងរាល់ព្រឹកចឹងណានេះសម្រាប់មុខកស៊ូបងប្អូនមើលតាមវីដេអូហ្នឹងទៅនេះខ្ញុំដាក់ឲ្យមើលនៅខាងក្រោមបងប្អូនអត់មានខ្ពស់អីទេនិយាយទៅមុខកស៊ូហ្នឹងប្រហាក់ប្រហែលដែលខ្ញុំថតហ្នឹងបងប្អូនកម្ពស់ហ្នឹងអស់ហើយហើយមួយរយៈហ្នឹងមែនបងប្អូនបងប្អូនដែលនៅថៃណាគាត់ chat មកខ្ញុំច្រើនមែនតើបងប្អូនអញ្ចឹងខ្ញុំតបអត់តាន់ទេគាត់ chat មក page ខ្ញុំម្ចាស់អញ្ចឹងបងប្អូនដែលនៅថៃអត់តាន់មានការងារធ្វើកុំភ្លេចតាមដាន page ខ្ញុំទាំងអស់គ្នាបងប្អូនបន្តិចទៀតខ្ញុំនឹងធ្វើវីដេអូប្រកាសរកអ្នកជាជាច្រើនកន្លែងទៀតបងប្អូនហើយសូមតែម្យ៉ាងឯងបងប្អូនអ្នកដែលមើលវីដេអូខ្ញុំហើយកុំភ្លេចជួយ share ឲ្យបងប្អូនខ្មែរយើងដែលទៅមកពីថៃណាគាត់បានដឹងឮបងប្អូនព្រោះថាអត់ដឹងថាមានបងប្អូនប្រហែលអ្នកទេដែលអត់ទាន់បានការងារធ្វើអញ្ចឹងណាឥឡូវខ្មែរយើងចាប់ផ្ដើមស្រឡាញ់គ្នាច្រើនបងប្អូនស្រឡាញ់គ្នាសាមគ្គីគ្នាអញ្ចឹងណាហើយបងប្អូនកុំភ្លេចជួយចែកម្លែកវីដេអូនេះទាំងអស់គ្នាបងប្អូនអូមួយទៀតបងប្អូនបើបងប្អូនណាដែលមានចការធំធំខ្វះអ្នកជាច្រើនអ្នកមិនថាឯកជនឬក៏ក្រុមហ៊ុនបងប្អូនខ្ញុំទទួលធ្វើវីដេអូ free ហ្មងបងប្អូនដើម្បីឲ្យបងប្អូនខ្មែរយើងហ្នឹងទៅមកវិថីគាត់មានការងារធ្វើអញ្ចឹងណាឲ្យគាត់បានដឹងឮគ្រប់គ្រប់គ្នាអញ្ចឹងបើកន្លែងពុកម៉ែបងប្អូនខ្វះអ្នកជាច្រើនអ្នកមកតាក់តងមកខ្ញុំមកបងប្អូនខ្ញុំជួយធ្វើវីដេអូឲ្យ free ហ្មងបងប្អូនដើម្បីឲ្យពុកម៉ែបងប្អូនដែលទៅមកវិថីបានការងារធ្វើបងប្អូនអូភ្លេចប្រាប់លេខមេការដែលគេរកអ្នកជានៅខាងកំពង់ធំបងប្អូនខ្ញុំដាក់នៅខាងលើវីដេអូហ្នឹងហើយចំនួន3ខ្សែ។